អញ្ចឹងយើងមុននឹងចូលទៅដល់ការសមាធិឲ្យគ្រប់គ្នាយល់ពីរូបមន្ត5ថយ1នេះគឺដែលជាសមាធិបែបយើងវឹកទៅផ្លោ alpha យល់ហេតុផលសិនហេតុអីបានយើងសមាធិអត់ដូចសមាធិបែបពុទ្ធសាសនាសមាធិបែបផ្សេងផ្សេងនេះសមាធិបែប alpha នេះគឺយើងងើយ20អង្សាសេងើយដាក់ភ្នែកយើងទៅប្រឡោះណាក៏បានជ្រុងណាជាងណាហើយអត់ឲ្យព្រិចឧទាហរណ៍ថាអ្នកយើងជួបអ្នកណាគេសួរយើងពីអីមួយអញ្ចឹងនៅពេលដែលយើងមានទិន្នន័យយើងមានអាបញ្ញានិងការសិក្សារៀនមកអានេះអាចសង្កលអេរិយាបថគេហៅថាភាសាកាយអ្នកដែលចេះពិតមិនពិតណាគេមើលកន្លែងនេះឯងអ្នកណាដែលនិយាយទៅមានទិន្នន័យពិតគឺតែងតែយើងនឹកនិយាយនឹកទៅលើចេះមានន័យថានៅពេលដែលយើងនឹកទៅលើយើងមានអាទិន្នន័យដែលយើងប្រនឹកវាដើម្បីឆ្លើយតបតែបើយើងងាកឆ្វេងស្ដាំនេះមានថាយើងអត់ដឹងពិតទេយើងអានតម្រាយកមកនិយាយអញ្ចឹងដូចគ្នាហេតុអីបានគេឲ្យងើកឡើងលើនេះព្រោះនៅពេលដែលយើងងើយឡើងលើនេះភ្នែកយើងធម្មតាវាត្រង់យើងទៅក៏ត្រង់ចេះដែរគឺមានន័យថាយើងទទួលអសភាពពិតនៅពេលដែលលោកនេះគឺជាលោកធម្មពលគឺជាលោក 3D ឲ្យយើងងើយឡើងលើនេះធ្វើឲ្យយើងទៅលោកចិត្តវិញ្ញាណដោយអត្តនោម័តិវាតភ្ជាប់បញ្ញាដោយអត្តនោម័តិដែលយើងមិនជាប់ចម្ពាក់លោកនៃការពិតពេលនេះលោកនៃវត្ថុនេះគេហៅថា the mental screen នេះវាធ្វើឲ្យយើងនេះតភ្ជាប់បញ្ញាតភ្ជាប់លោកនៃចិត្តញាណអញ្ចឹងនៅពេលដែលយើងងើយបែបនេះហើយដែលឲ្យយើងភ្លេចលោកនៃវត្ថុលោកនៃការពិតនេះឲ្យយើងទៅលោកធម្មពលលោកនៃចិត្តញាណហើយនៅពេលដែលយើងព្រិចពេលណាឲ្យព្រិចពេលនេះឲ្យបិទខូចនឹងនឹមសម្លេងរៀបតាមពេលដែលយើងបិទគឺឲ្យយើងនឹកឃើញក្នុងចិត្តនេះឃើញលេខ4នេះការសមាធិបែបនេះគឺងាយណានៅពេលដែលចាប់ដើមដល់លេខ4ហើយបានគេតំណាងលេខ3នេះគឺការបន្ធូររាងកាយផ្ដោតទៅលើការបន្ធូររាងកាយវយវៈយើងចោះចោលសតិអញ្ចឹងលេខ2នេះគឺការបន្ធូរបន្ធូរចិត្តនេះឲ្យងាយងាយចាំច្បាប់មាសហ្មងគឺការដែលយើងនឹកឃើញកន្លែងដែលយើងចូលចិត្តកន្លែងដែលយើងសម្រាកសបាយដល់ចូលដល់លំដាប់ alpha នេះលំដាប់ alpha គឺលេខ1នេះតំណាងលំដាប់ alpha មានន័យថានៅក្នុងចិត្តមួយដែលនឹងនឹងណូឈប់ជាចិត្តមួយដែលតែងរឿងឈប់ចិត្តមួយដែលគិតច្រើនមានន័យថាវាធ្វើឲ្យអាខួរក្បាលនៃការគិតស្ងប់ហើយវានៅតែចិត្តដែលមានសតិណែណែដឹងដឹងខុសដឹងត្រូវដឹងបរិបត្តិទទួលស្គាល់ហ្នឹងនេះចិត្តកន្លែងនេះឯងមកដល់កន្លែងនេះឯងដែលគេតែងតែនិយាយសៀវថកឬក៏ភាវនាធឿប្រូក្រាមចិត្តណានិយាយរួមមកដល់លេខ1នេះគឺឲ្យយើងទម្លុះគោលដៅអីដែលយើងចង់បានរួចហើយមិនមែនត្រឹមដំណាក់កាលទី1នេះដំណាក់កាលមួយទៀតគេឲ្យចូលឲ្យលឿនពី3 3ដល់1ហ្មងនេះអានេះដំណាក់កាលទី1នេះរៀបរៀបមកប៉ុណ្ណេះមកមកប្លង់ប្លង់ទី2ឲ្យយើងធ្វើធ្វើមកដំណាក់កាលនេះហើយនឹម scan rồi ហើយលើកនេះឲ្យចូលឲ្យលឿនពី3ថយ1ម្ដងឲ្យយើងចូលពី3មកថយ1ម្ដងទៀតតែលើកនេះថយលឿនចូលលឿនមែនទែនព្រោះដល់ពេលដែលយើង scan រាងកាយបន្ធូរចិត្តហើយវាវាចូលដល់ស្ងប់ហើយម្ដងហើយអញ្ចឹងមកដល់ចំណុចនេះមកដល់មួយទៀតវាកាន់តែស្ងប់ខ្លាំងណាវាកាន់តែស្ងប់ខ្លាំងហើយអញ្ចឹងហើយបានចាប់ផ្ដើមឲ្យយើងស្រូបធម្មពលមកដល់មួយនេះណាអឺអានេះបើខូចនិយាយអាមួយនេះមុនហើយណាមានន័យថាឲ្យយើងរឹបត្រឡប់50ថយ1 100ថយ1 25ថយ1មកដល់ចំណុចមួយនេះឃើញទេផ្នែកទី3នេះរឹបមកដល់មួយទៀតតែរឹបពីរឹបថយក្រោយរឹបលេខថយក្រោយរឹបលេខថយក្រោយយើងធ្វើនៅក្នុងផ្នែកលំដាប់ទី2ក៏បានទី3ក៏បានអញ្ចឹងដល់ពេលមកដល់មួយនេះយើងសម័យទាញធម្មពលពីធរណីពីព្រះធរណីមកដល់សម័យឃើញផ្សេងមកឡើងបច្រាស់ពីចុងជើងមកផ្លោនៅធម្មពលឡើងបច្រាស់ចុងជើងហើយយើងយកសតិមកចោះចោមកជុំភ្នែកព្រោះគោលដៅសមាធិនេះព្យាបាលភ្នែកណាហើយបើយូរស្ងប់គ្រប់គ្រាន់ណាអ្នកទាំងអស់នេះនឹងបើកភ្នែកទី3ចុះបើដុកទ័រឌីជូស្វេនសាគាត់បដូរឆ្អឹងបានដែរឋានៈដែលគាត់ឈឺឆ្អឹងដេកនៅកតេលដេកដេកនៅកតេល5ឆ្នាំគាត់ក្រោកដើរបាននេះវា amazing ដែលយើងលោកគឺលោក 3D ដែលយើង scan វាហើយកសាងវាបានសម្រាប់អ្នកដែលមានបញ្ហាជំងឺផ្សេងផ្សេងក៏ឲ្យយើងសម័យដូចម្ដាយខ្ញុំខ្ញុំឲ្យគិតសម័យខ្ញុំឲ្យគិតសម័យថាពេលដែលមកដល់ហើយក៏ឲ្យនឹកឃើញថ្នាំដែលគិតញ៉ាំនឹងទៅឃើញរូបមហារីកឃើញថ្នាំនឹងទៅសម្លាប់រូបមហារីកស៊ីមហារីកអស់ហើយគិតដល់ស្វាហັບលះលហួនដល់ហាត់ប្រានលេងនឹងឋានៈដែលគាត់កាលដែលគាត់ធ្លាក់ឈាមនឹងកថទាំងកថស្រាប់តាគិតមានកម្លាំងមានធម៌ពលឃើញសកម្មភាពខ្លួនឯងរវើរវៃស្វាហាប់អីអញ្ចឹងចុះដល់រឿងភ្នែកនេះរឿងភ្នែកគឺយើងព្យាបាលហើយតាកតងនឹង fan ដែល comment មកថាមានបញ្ហាដុសផ្សិតខួរក្បាលអញ្ចឹងដុសផ្សិតខួរក្បាលនឹងអាការៈអីយើងក៏ឃើញថាអូខួរក្បាលយើងនេះរៀនអីក៏ឆ្លាតចងចាំល្អ យើងធ្វើឲ្យយើងយកឈ្នះអាចជំងឺទាំងអស់ហ្នឹងសូម្បីតែកើតរើមក៏ខ្ញុំព្យាបាលខ្លួនឯងអ្នកណាធ្លាប់តាមដានខ្ញុំយូរមកដឹងហើយខ្ញុំទៅថៃខ្ញុំឡាយនិយាយរើមតែចេញពេញកគេថាក្តៅខ្លួនធ្វើអីមិនគាត់ខ្ញុំរៀនមួយថ្ងៃមួយថ្ងៃវិសល្ងាចកាលដែលខ្ញុំវឹកទៅរៀននៅប្រទេសថៃហើយស្រាប់តែ3ថ្ងៃញ៉ាំថ្នាំតាមបន្តិចទៅបាត់តែសូមណាសូមឲ្យគ្រប់គ្នាត្រូវយល់ថាណាដែលទាំងអស់គ្នាធ្វើបែបនេះគឺត្រូវតាបោកផ្សំជាមួយលោកវត្ថុដែលចាប់បានគឺត្រូវតែញ៉ាំថ្នាំពេទ្យមានជំងឺត្រូវតែពិភាក្សាជាមួយពេទ្យណាលេបថ្នាំដដែលតែធ្វើឲ្យថ្នាំនោះមានប្រសិទ្ធភាពជាងមុនដោយយើងដាក់ធម៌ពលនៃកម្លាំងចិត្តព្រោះកម្លាំងចិត្តណាអាចពុះភ្នំមួយបែកណាអញ្ចឹងកម្លាំងចិត្តនៅពេលយើងដាក់កាយជឿដាក់នៅឃើញរូបបែបនៃជីវិតយើងថ្មីហើយយើងនឹងកសាងជីវិតយើងថ្មីយើងនឹងមានសុខភាពល្អយើងនឹងមានអីអ្វីៗផ្សេងអញ្ចឹងមិនមែនថាអូយើងធ្វើបែបនេះអូកុំប្រថ្នាំពេទ្យតែដល់ឋានៈខូចអត់មានអីវាមិនដល់ឋានៈការដល់ធ្ងន់ធ្ងរក៏បូកសំជាមួយពេទ្យដែរប៉ុន្តែដូចដែលខូចដែលមានបញ្ហាសវាងនេះដែលខូចនិយាយតពីផ្លាយមុនណាខូចធ្វើហើយនេះ3 2ថ្ងៃនេះបានច្បាស់ខ្លាំងមែនទែនមកសមាធិបែបនេះទៀតបាត់បាត់អាសមលសពុងពេញភ្នែកនេះមញោកហើយសមលពេញភ្នែកទៀតអញ្ចឹងអញ្ចឹងសមាធិបែបនេះទាំងអស់គ្នាយកទៅប្រើបានទាំងអស់យកទៅប្រើធ្វើអីក៏បានដែរតាកតងនឹងជំងឺតាកតងនឹងការព្យាបាលហើយវាតាកតងនឹងភ្នែកទី3ដូចខូចនិយាយអញ្ចឹងណាអញ្ចឹងឲ្យធ្វើសមាធិបែបនេះយើងធ្វើមុនចូលគេងម្ដងបើមានពេលតែបើថាយើងតាំងចិត្តថ្ងៃក្រោយញ៉ាំបាយថ្ងៃត្រង់ព្រឹកម្ដងបើយើងធ្វើបានមិនមានពេលក៏តែ5នាទីក៏បានល្អបំផុតហើយដល់15នាទីកាន់តែល្អទៀតបើថាដល់ម៉ោងកាន់តែអស្ចារ្យហើយប៉ុន្តែតើក៏សមាធិប្រភេទនេះគឺវាច្បាស់ច្បាស់វាមិនមែនដូចសមាធិដែលយើងគ្រាន់តែអាអីគេសមាធិបែបធម្មៈយើងតាមខ្យល់ដង្ហើមទៅយើងអត់ដឹងគោលដៅចប់តាមគណិតខ្ញុំដែលខ្ញុំទៅវិបស្សនាកម្មដ្ឋានអីណាតែសមាធិបែបនេះវាយើងមានគោលដៅដែលច្បាស់យើងដឹងពីចំណុចកលិកកលៈមានរូបមន្តការរៀបចំមកឲ្យយើងធ្វើសាងាយងាយចិត្តយើងបើគិតច្រើនវឹងវាងវឹងវាងឲ្យយើងសូត្រតាអរហតោសម្មាសម្ពុទ្ធនមោតស្សៈភិក្ខវតោតា3ដងហ្នឹងឯងចិត្តយើងចាប់ផ្ដើមស្ងប់ឃើញទេនេះភាសាពិពុទ្ធមកឲ្យយើងទៀតអញ្ចឹងដល់ពេលយើងដែលលោកសម័យថ្មីនេះក្នុងហូស៊ីស៊ីវ៉ាគេតំណាងឲ្យលេខ1ដល់ពេលមកដល់លេខ1មានន័យថាចិត្តយើងស្ងប់លេងគិតអីនៅពេលយើង scan នៅពេលអីគឺធ្វើត្រឡប់ឲ្យលេខ1 3ដងអាដោយក្បួនការ3ប្រភេទបែបនេះចូលគ្នាហ្មងរួចបានយកមកព្យាបាលជំងឺងើយ20អង្សាសេឲ្យអ្នកទាំងអស់គ្នាសឡឹងភ្នែកដកដង្ហើមចូលជ្រៅជ្រៅពេលដែលព្រិចហើយអ្នកទាំងអស់គ្នាបិទឲ្យអ្នកទាំងអស់គ្នានឹកឃើញក្នុងចិត្តលេខ4នឹកឃើញលេខ4សាំសាំនឹកឃើញលេខ4សាំសាំដកដង្ហើមចូលជ្រៅជ្រៅដកចេញនឹកឃើញលេខ4ពេលនេះចិត្តយើងមកដល់លោកនៃចិត្តធម្មពលរួចហើយឲ្យគ្រប់គ្នាដកដង្ហើមចូលឲ្យជ្រៅដកចេញយឺតយឺតឲ្យនឹកឃើញលេខ3លេខ3សាំសាំ3 3 3លេខ3នេះគឺឲ្យគ្រប់គ្នានេះតាំងសតិចោះចោពីបង្ហើយ scan រាងកាយ scan អវយវៈពេញរាងកាយរបស់យើងពេលនេះយើងចោះចោនៅលើថ្ងាសឲ្យគ្រប់គ្នាទទួលពលអារម្មណ៍ដឹងពីចំណុចថ្ងាសនេះមាន ខ្សែនៃឈាមរត់ក្តៅអ៊ុនអ៊ុនញើញើតិចតិចឲ្យយើងពើលអារម្មណ៍នៅកន្លែងថ្ងាសនឹងរួចហើយឲ្យយើងចេញពីកន្លែងថ្ងាសនឹងរំកិលមកលើតបកភ្នែកហើយបន្ធូរសាច់ដុំបន្ធូរការប្រឹងនៃរាងកាយបន្ធូរវាអស់រួចហើយឲ្យយើងចុះចរលើតបកភ្នែកពើអារម្មណ៍នៃចលនាឈាមរត់ញើញើក្តៅអ៊ុនអ៊ុននៃចលនាឈាមរត់រួចហើយរង្គិលចុះនៅបរិវេណធ្វើយើងទាំងសងខាងហើយសង្កេតមើលចលនាឈាមរត់ក្តៅញ័រតិចតិចនៃចលនាឈាមរត់អ៊ុនអ៊ុនញើតិចតិចឲ្យយើងចុះមកដល់ចង្ការពើលអារម្មណ៍ឲ្យដឹងពីចលនាឈាមរត់ញ័រញ័រអ៊ុនអ៊ុននំមកដុំចកានឹងបន្តមកទៀតឲ្យយើងចុះមកដល់ករបស់យើងហើយទទួលពើអារម្មណ៍ដឹងខ្យល់ផាត់ពីលើស្បែកកយើងពើអារម្មណ៍នៃចលនាឈាមរត់ញើញើក្តៅអ៊ុនអ៊ុនហើយចុះចូលទៅក្នុងកំពង់កយើងខាងក្នុងមើលឃើញសាច់ដុំមើលឃើញកោសិកាធ្វើការយ៉ាងរវិះរវៃរួចហើយឲ្យយើងបន្ធូរសាច់ដុំបន្ធូរកោសិកាគ្រប់កោសិកាបន្ធូរអាតូមគ្រប់អាតូមបន្ធូរវាឲ្យអស់បលែងរាងកាយកុំឲ្យប្រឹងឲ្យយើងរំកិលមកដល់ទ្រូងមិនយើងពើអារម្មណ៍នៃខោអាវដែលយើងស្លៀកពាក់មានសភាពក្តៅតឹងនៅលើទ្រូងពើអារម្មណ៍នៅក្នុងខោអាវដែលយើងស្លៀកពាក់រួចហើយចុះចូលទៅក្នុងទ្រូងខាងក្នុងមើលឃើញសាច់ដុំមើលឃើញចលនាឈាមរត់មើលឃើញកោសិកាធ្វើការយ៉ាងស្វាហាប់រវិះរវៃមើលឃើញចលនាបេះដូងធ្វើការយ៉ាងមានចង្វាក់កោសិកាធ្វើការយ៉ាងរហ័សរហួនហើយឲ្យយើងបន្ធូរសាច់ដុំគ្រប់អវយវៈបន្ធូរសាច់ដុំគ្រប់កោសិកាបន្ធូរចលនាគ្រប់ចលនាបន្ធូរកោសិកាទាំងឡាយបន្ធូរអាតូមគ្រប់អាតូមឲ្យយើងចោះចររំកិលមកដល់ត្រង់ពោះទទួលពើឬអារម្មណ៍ស្បែកពោះដែលយើងពើនឹងសម្លៀកបំពាក់យើងនឹងខោអាវយើងយើងមានសភាពតឹងយើងមានសភាពក្តៅអ៊ុនអ៊ុនសង្គលនៃចលនាឈាមរត់រួចហើយធ្វើឲ្យអ្នកទាំងអស់គ្នាចោះចរចូលទៅក្នុងពោះវៀនរបត់ពោះវៀនខាងក្នុងក៏ពីតម្រងនោមអវយវៈយើងខាងក្នុងមើលឃើញកោសិកាមើលឃើញការធ្វើការចលនាឈាមរត់ដោយមានចង្វាក់ឆ្លើមរំពេងឲ្យយើងសម័យឃើញកោសិកាគ្រប់កោសិកាធ្វើការយ៉ាងរវិះរវៃស្វាហាប់ធ្វើការយ៉ាងមានកម្លាំងមានធម៌ពលរួចហើយឲ្យយើងរំកិលចេញឲ្យបន្ធូរសាច់ដុំកន្លែងហ្នឹងអស់ បន្ធូរការប្រឹងរំកិលចុះមកដល់កផ្លូវឲ្យយើងសង្កេតពើលអារម្មណ៍ចលនាឈាមរត់សំសំពើលអារម្មណ៍នៃស្បែកខាងលើដែលយើងពើលជាមួយនឹងខអាវរួចហើយឲ្យយើងចុះចូលទៅដល់ឆ្អឹងផ្លូវរបស់យើងទៅមើលកសិកាឆ្អឹងទៅមើលកសិកាគ្រប់កសិកាកំពុងធ្វើការយ៉ាងរឹងមាំធ្វើការយ៉ាងស្វាហាប់រវិះរវៃមានសុខភាពល្អវាហើយយើងចេញពីកន្លែងហ្នឹងបន្ធូរសាច់ដុំមកអស់បន្ធូរគ្រប់អនុកោសិកាបន្ធូរឲ្យធូរស្រាលធូរស្រាលឲ្យយើងចុះមកដល់ជង្គង់ចុះមកខ្មងជើងរហូតដល់ចុងម្រាមជើងបន្ធូរកោសិកាអស់ពេលនេះរាងកាយនេះធូរអស់ឲ្យនឹកឃើញរូបភាពនៅក្នុងចិត្តឲ្យយើងឃើញលេខ2លេខ2លេខ2នៅពេលដែលអ្នកទាំងអស់គ្នានឹកឃើញលេខ2ឲ្យគ្រប់គ្នានឹកឃើញកន្លែងដែលគ្រប់គ្នាចូលចិត្តសម្រាកលំហែដើរលេងតាមមាត់សមុទ្រស្ដាប់ចាបយំមានព្រៃព្រឹក្សាមានសួនច្បារមានសត្វយំជែកចាចសំឡេងទឹកជ្រោះហូរសំឡេងទាំងអស់នេះគឺមិនមែនជាសំឡេងដែលមករំខានប៉ុន្តែជាសំឡេងដែលជំរុញធ្វើឲ្យចិត្តយើងកាន់តែស្ងប់កាន់តែ relax ជិបជាមួយធម្មជាតិឲ្យយើងមើលឃើញព្រះអាទិត្យដែលទៅតែរះពេលព្រឹកព្រលឹមព្រលឹមចេញពីកំពូលភ្នំមើលឃើញដើមឈើធំធំខ្យល់អាកាសបក់រវិចរវិចទឹកហូររលោក្រើមក្រើមចិត្តពេលនេះគឺ relax យើងសប្បាយចិត្តខ្លាំងបំផុតពេលនេះចិត្តអ្នកទាំងអស់គ្នាមកដល់លំដាប់លេខ2គឺជាលំដាប់មួយដែលនឹងណូ relax ខ្លាំងជាងលេខ4និងលេខ3ឲ្យគ្រប់គ្នានឹកឃើញរូបភាពនៅក្នុងចិត្តលេខ1លេខ1លេខ1ចិត្តនៅលេខ1នេះគឺចិត្តដែលនៅលំដាប់ដ៏ជ្រៅនិងស្ងប់ចិត្តលេខ1នេះគឺជាចិត្តដែលបរិសុទ្ធដែលយើងទាញធម្មពលដ៏ស័ក្តិសិទ្ធិចិត្តដែលអ្នកទាំងអស់គ្នាតាំងចិត្តទម្លុះគោលដៅភាវនាក្នុងចិត្តឬនិយាយ self talk ពាក្យប្រចាំចិត្ត positive ដែលគ្រប់គ្នាចង់ឲ្យកើតឡើងខ្ញុំមានសុខភាពល្អខ្ញុំស្រស់ស្រាយខ្ញុំជីវិតខ្ញុំសប្បាយសប្បាយខ្ញុំមានសុខភាពល្អស្វាហាប់រវិះរវៃខ្ញុំក្មេងជាងវ័យនិយាយអីក៏បាននៅក្នុងលំដាប់ចិត្តនេះរួចហើយឲ្យគ្រប់គ្នារាប់100ត្រឡប់មក1ឬ100ថយ1ឬ50ថយ1ឬ25ថយ1រៀបយ៉ាងតិចម្ដង5នាទីមកគ្រប់គ្នាធ្វើបាន5នាទីគឺល្អ បើគ្រប់គ្នាធ្វើបាន15នាទីល្អបំផុតបើគ្រប់គ្នាធ្វើបាន15នាទីគឺកាន់តែអស្ចារ្យហើយធ្វើវានៅពេលគេងក្រោកពីគេងឬក៏ក្រោយបាយថ្ងៃត្រង់បើគ្រប់គ្នាធ្វើបានម្ដងល្អណាស់ល្អធ្វើបាន2ដងល្អណាស់ធ្វើបាន3ដងអស្ចារ្យបំផុតក្មួយនឹងនឹមអ្នកទាំងអស់គ្នារឹបខ្លីៗ25ថយ1 25ដកដង្ហើមចេញ24ដកដង្ហើមចេញ23ដកដង្ហើមចេញ22 20គាត់19 18 17 វាលឿនត្រឡប់វាលឿន2 2ឲ្យនឹកឃើញកន្លែងដែលយើងចង់ទៅ relax ចិត្តមើលឃើញរូបភាពទៅដល់លេងកន្លែងណាដែលយើងចូលចិត្តដែលយើងតាំងក្តីសម័យដល់លេខ1លេខ1នេះគឺជាលេខដែលយើងបន្ទូគោលដៅលេខ1ហើយឲ្យនិយាយម្ដងទៀតដែលយើងតាំងចិត្តចង់មានសុខភាពល្អឬគោលដៅដែលអ្នកទាំងអស់នេះចង់បានឯងនិយាយឲ្យឲ្យគ្រប់គ្នាមើលឃើញសម័យរូបភាពរូបអារម្មណ៍ទៀតបន្តមកទៀតឲ្យអ្នកទាំងអស់គ្នាសម័យឃើញខ្លួនឯងនេះកំពុងឈរផ្ទល់ដីឈរផ្ទល់ព្រះធរណីបាតជើងយើងផ្ទល់ជាមួយស្មៅហើយសម័យឃើញផ្សែងនៃធម្មពលទាញធម្មពលព្រះធរណីចេញពីធរណីមកដែរមានផ្សែងពើសអយឡើងតាមពីចុងជើងយើងរហូតទាញសតិយើងយឺតយឺតរួមធម្មពលចិត្តរួមធម្មពលបេះដូងរួមធម្មពលមនោត្រង់កន្លែងភ្នែកដែលអ្នកទាំងអស់គ្នាព្យាបាលឬបើអ្នកទាំងអស់គ្នាចង់សម្រេចសម្បត្តិទី6ឲ្យអ្នកទាំងអស់គ្នាមកចង់នៅមួយថ្នាំងដៃនៅលើថ្ងាសនេះតែបើអ្នកទាំងអស់គ្នាព្យាបាលភ្នែកគោលដៅសមាធិនេះគឺព្យាបាលភ្នែកដែលខូចសេដ្ឋីធ្លាប់ធ្វើជាមួយខ្លួនឯងហើយធ្វើឲ្យភ្នែកយើងភ្លឺច្បាស់ជាងមុនដែលខ្ញុំពេលយប់មើលមិនដែលឃើញនៅពេលដែលខ្ញុំធ្វើសាំៗគឺភ្នែកខ្ញុំភ្លឺខ្លាំងមែនទែនអញ្ចឹងឲ្យយើងមកចោះចប្រមូលផ្ដុំសមាធិទាំងអស់មកចោះចមកជុំភ្នែកមួយជុំភ្នែក ផ្ដោតសម័យឃើញពើលអារម្មណ៍នៃឈាមរត់ពើលអារម្មណ៍នៃចលនាអ៊ុនអ៊ុននៅលើភ្នែកនៅលើភ្នែកហើយសម័យថាយើងបដូរ screen កញ្ចក់ភ្នែកឃើញភ្នែកយើងមើលឃើញដល់មិនបាច់ពាក់វ៉ែនតាមើលឃើញអីភ្លឺច្បាស់ស្រស់ថ្លាមើលវាឃើញឃើញភ្នែកឃើញពើដែលច្បាស់ហើយដាក់អារម្មណ៍បញ្ចូលពន្លឺឲ្យច្បាស់សម័យនឹងឃើញរូបភាពនឹងឲ្យច្បាស់ពេលយើងក៏លេខឃើញអីទៅក៏ច្បាស់ឡើងច្បាស់ឡើងភ្លឺឡើងភ្លឺឡើងពើមាសចាប់ផ្ដើមជ្រែកច្រាចនៅក្នុងរង្វង់ភ្នែកយើងធ្វើឲ្យភ្នែកយើងស្រឡះស្បាយសាច់ដុំភ្នែកធ្វើការឡើងស្រឡះដូរកែវភ្នែកដូរកញ្ចក់ភ្នែកថ្មីមើលឃើញអ្វីអ្វីភ្លឺច្បាស់ហើយគុំចិត្តផ្ដោតកន្លែងនឹងមើលឃើញឲ្យច្បាស់ដាក់ធម្មពលដាក់ពើមាសឲ្យយើងភ្លឺចិញ្ចេញចិញ្ចាចពេញកែវភ្នែកពេញកែវភ្នែកទាំងសងខាងពេញកែវភ្នែកទាំងសងខាងរួចហើយឲ្យគ្រប់គ្នាបន្ធូរបលែងដង្ហើមទាំងអស់ឲ្យវាទៅតាមធម្មជាតិហើយបន្ធូរឃើញភ្លើងពណ៌មាសផ្សែងពណ៌មាសនេះរសាយពេញរាងកាយពន្លឺកាន់តែធំទៅធំទៅរសាយពេញរាងកាយបន្តិចទៀតនេះខូចនឹងនឹមអ្នកទាំងអស់គ្នាចេញពីសមាធិនេះតែរាល់ពេលដែលអ្នកទាំងអស់គ្នាចេញពីសមាធិសូមឲ្យគ្រប់គ្នារាប់ពី1ដល់5ហើយនៅពេលដែលរាប់ដល់3ឲ្យគ្រប់គ្នាក្រងរូបភាពដែលអ្នកទាំងអស់គ្នាសម័យសម័យរូបភាពភ្នែកដែលអ្នកទាំងអស់គ្នាមានសុខភាពល្អខួរក្បាលដែលឆ្លាតវៃសុខភាពដែលស្រស់ស្រាយដែលជាពីរោគជំងឺទាំងឡាយទាំងពួងមើលឃើញដែលខ្លួនឯងដើរយ៉ាងស្វាហាប់មើលឃើញខួរក្បាលខ្លួនឯងដ៏ឆ្លាតវៃមើលឃើញភ្នែកខ្លួនឯងភ្លឺយ៉ាងច្បាស់ឲ្យប្រាប់ខ្លួនឯងនៅពេលដែលយើងរាប់ដល់លេខ3 1 2 3ក្រងរូបភាពនិយាយក្នុងចិត្តខ្លួនឯងព្រោះបន្តិចទៀតនេះយើងនឹងចេញពីសមាធិនៃលោកនៃធម្មពលមកនៅលោកដែលជាវត្ថុដែលយើងប្រើជីវិតបច្ចុប្បន្ន3 4ពេលដែលខូចរាប់ដល់5បើកលើភ្នែកឡើងភ្លាមហើយឲ្យយើងមើលឃើញប្រាប់ខ្លួនឯងថាដូចយើងទៅងើបពីគេងឆ្អែតភ្នែកយើងភ្លឺច្បាស់សុខភាពស្រស់ស្រាយដូចយើងកើបទៅងើបពីគេងឆ្អែត4 5បើកភ្នែកឡើងអូចូលមែនទេនេះទាំងអស់គ្នាប្រាប់ខ្លួនឯងជាមានសុខភាពល្អស្រស់ស្រាយដូចងើបពីគេងឆ្អែតអូឲ្យខូចចូលមែនទេនេះមកបរៀន live ផ្ទាល់ទាំងអស់គ្នាមើលបរៀនមនុស្សជាង10នាក់ដូចបរៀន100នាក់នេះដូចបរៀនផ្ទាល់អូខូចចូលខ្លួនឯងខ្លាំងមែនទេហ្មងណានេះហើយដឹងអត់ភ្នែកខូចនេះពូលចាំងពីមុខណាទាំងអស់គ្នាអ្នកណាបានសមាធិតាមអត់នៅផ្ទះ comment មកនេះអ្នកបានសមាធិទឿលអ្នកទាំងអស់គ្នាធម្មពលមិនធម្មតាអ្នកទាំងអស់គ្នានឹងបដូរធម្មពលណាអ្នកទាំងអស់គ្នានឹងបដូរជីវិតចាប់ពីថ្ងៃនេះឯងចាប់ពីវិនាទីនេះចាប់ពីពេលនេះខូចសង្កេតឃើញថាអ្នកដែលសមាធិទៅអត់ដឹងចាប់ពីណាដោយសារតែគិតអត់មានអ្នកនឹមហើយយើងអត់ដឹង plan យើងអត់មានពុំច្បាស់ដល់អញ្ចឹងទៅយើងតាំងតែចិត្តឲ្យស្ងប់តាំងតែចិត្តស្ងប់យើងអត់មានគោលដៅយើងអត់មានចំណុចគោលបំណងនៃការធ្វើសមាធិបើអ្នកទាំងអស់គ្នាដឹងគោលបំណងនៃការធ្វើសមាធិណាអ្នកទាំងអស់គ្នាថាធ្វើយកអីអ្នកទាំងអស់គ្នានឹងលេង លេងសាច់ដុំចិត្តយើងណានេះឯងដែលធ្វើសមាធិរឹបម៉ោងអត់ដឹងខូចពេលខ្លះណា3ម៉ោងថ្ងៃដែលខូចបើកភ្នែកទី3ណានេះដែលគ្រប់គ្នាថាអឺធ្វើមិនធ្វើមិនវាកើតពីការវឹកស្ងប់យូរគ្រប់គ្រាន់ហើយវាមិនមែនជារឿងចម្លែកអីទេព្រោះអានេះអត់មានណាមកធ្វើជំនួសយើងទេយើងម្នាក់ម្នាក់ធ្វើខ្លួនឯងដែលប្រពន្ធស្រឡាញ់គ្នាប៉ុណ្ណាក៏ដោយអានេះគឺវិន័យនៃការធ្វើខ្លួនឯងនេះតើនេះដឹងទេពេលធ្វើបែបនេះណាយើងមិនបង្ខំខ្លួនឯងថាសមាធិចូលហើយនោះអ៊ុយសមាធិឲ្យបានយូរ1ម៉ោងខូចไปដល់មិនកាខូចទៅវិបស្សនានិយាយពេលគេឲ្យសមាធិអូយត្រឹម1ម៉ោងមកពីខូចអត់ធន់អូយងក់ផងអីផងគេឲ្យដង្កល់ចិត្តស្ងប់តាមខ្យល់នោះតែដល់ពេលខូចមកសមាធិបែបនេះតែតោះនេះដឹងហ៎មើលគាត់តែខូចរឹប25ម៉ោង1តែណាពេលតែខូចរឹបខ្លួនឯង50ឬក៏100ហ៎គឺសប្បាយមែនទែនលងលួចលងលួចពេលខ្លះខ្ញុំសមាធិ3ម៉ោងថ្ងៃនេះគឺខ្ញុំសមាធិ3ម៉ោងដល់មកក្រុមហ៊ុនយឺតខ្ញុំសមាធិខ្ញុំជាមួយខ្ញុំងើបតាំងពីម៉ោង10ខ្ញុំសមាធិដល់ម៉ោងជិតមួយមិនធម្មតា3ម៉ោងជាងខ្ញុំអត់ដឹងខ្លួនទេនេះសមាធិរឿបសមាធិរឿបហើយភ្នែកខ្ញុំបាត់អាអាសវាំងនេះអស់លីងអាអាពពឹកសវាំងនេះអាសវឹកពឹកសវាំងដុំដុំមកពាក្យវ៉ែនតាហើយក៏បាំងដុំដុំហើយទោះហើយឈឺឈឺដល់ពេលខ្ញុំមកធ្វើម្ដងទៀតនេះហើយដូចមិញទៀតគឺស្រឡះក៏សូមឲ្យក្តីសទ្ធានិងក្តីអឺដែលខូចបញ្ជូនណានៃក្តីការតាំងចិត្តក្តីដែលសទ្ធាដែលខ្ញុំចង់បញ្ជូនទៅឲ្យគ្រប់គ្នាបញ្ជូនដល់កូនខ្មែរបញ្ជូនដល់ប្រទេសខ្មែរសូមឲ្យប្រទេសយើងមានសុខសន្តិភាពស្ងប់តាំងពីផ្លូវចិត្តយើងម្នាក់ម្នាក់សូមឲ្យសាសនាមានការគាំទ្រមានការដឹងគុណហើយការរួមបុណ្យកុសលដែលខ្ញុំតាំងចិត្តនេះសូមឲ្យទៅដល់ហើយនឹងជាធម្មពលមួយដែលធ្វើឲ្យប្រទេសរីកចម្រើនដែលធ្វើឲ្យប្រជាជនខ្មែរបងប្អូនខ្មែររីកចម្រើន ជាពិសេស fan fan សូមឲ្យធម្មពលនេះគ្រប់គ្នាកំពុងជៀបចម្ពាក់កំពុងតាក់បញ្ហា កំពុងល្ងិត8ទិសកំពុងមានអីក៏ដោយនៅក្នុងជីវិតដែលអ្នកទាំងអស់គ្នាជួបដែលអ្នកទាំងអស់គ្នាដោះស្រាយបញ្ហាមិនចេញសូមអោយអត្តពលដែលខ្ញុំខំសំបុណ្យកុសលនេះឲ្យបានដល់គ្រប់គ្នាដែលបានមើលវីដេអូនេះមិនបានមើលក៏ដោយឲ្យតាជនជាតិខ្មែរឲ្យតាប្រទេសខ្មែរខ្ញុំសូមឲ្យគ្រប់គ្នាទទួលបានសេចក្តីស្ងប់សុខហើយរីកចម្រើនរុងរឿងសាធុ I love you, bye bye.